អត់ទេបងបាយអត់ទៅធ្វើមុខអីចឹងបាទបាទបានដងហើយផាត់លើទីម៉ែនេះលើទី2លើទី2ស្រួលជាងលើទី1អត់ហើយទី1បាក់ជាងនឹងទៀតហីហេជាងតែក្រោយតើយើងអត់ធ្មត់អត់ធ្មត់តែមិនចឹងយើងហងនិយាយនិខនបាត់អើយឥឡូវអាហ្នឹងសិនទៅតោះមកចាំយូនិខនលើខនមកកូនទាំងអស់មកកូនទាំងអស់ចុះបើសើឲ្យវិញណាគឺអីអាអីគេអូស្ត្រូណូតអាវកាសអេមួយគួរហេតអេមួយនោះជិងគេហ្នឹងគួរហេតចុះអាមួយនោះវាហូរណានៅក្នុងទឹកមែនវាថៃបន្លាយមែនអូស្ត្រូណូតនោះនៅភពលើគេមែនទៅរស់នៅក្នុងទឹកពីរកគ្រោអ្នកស្រាវជ្រាវអ្នកស្រាវជ្រាវគេអ្នកស្រាវជ្រាវណាគេចង់ដឹងចង់លឺដូចកូននេះចង់ចេះគិតតែស្រួលផាត់តែទៅពេលផាត់ខ្លួនឯងពិបាកណាអើទៅទៅពេលគេផាត់ស្រួលហើយគាត់ថាកូនផាត់ពិបាកជាងកូនត្រូវតែផាត់ឲ្យបានយល់ហើយ